្រធានព្រឹទ្ធសភានិងជាប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកថាខ្មែរលើខ្មែរកណ្ដាលខ្មែរក្រោមជាខ្មែរតែមួយទើបលោកដាក់ឈ្មោះអង្គកឋិននេះថាអង្គកឋិនមហាសាមគ្គីគ្រួសារខ្មែរដែលបងប្អូនខ្មែរនៅគ្រប់ទិសទីនិងគ្រប់គណៈបកនយោបាយមកពីគ្រប់និន្នាការនយោបាយអាចចូលរួមបានទាំងអស់គ្នាលោកហ៊ុនសែនបានបញ្ជាក់នៅក្នុងសំណេររបស់លោកថាគម្រោងដង្ហែអង្គកឋិនទានទៅកាន់វត្តខ្មែរក្រោមត្រូវបានគិតជាមួយភរិយារបស់លោកជាច្រើនឆ្នាំមកហើយតែជាអកុសលត្រូវខកខានដោយសារតែឪពុករបស់លោកនិងម្ដាយក្មេករបស់លោកទទួលមរណភាពជាបន្តបន្ទាប់នៅឆ្នាំ2013និងឆ្នាំ2020តែនៅឆ្នាំ2024នេះក្រុមគ្រួសាររបស់លោកបានឯកភាពគ្នាសម្រេចក្តីសុបិនរយៈពេល12ឆ្នាំដោយការដង្ហែអង្គកឋិនទានទៅវត្តខ្មែរក្រោមដែលអង្គកឋិនទាននេះនឹងដឹកនាំដោយភរិយារបស់លោកផ្ទាល់និងមានការចូលរួមពីលោកស្រីម៉ែនសំអនអនុប្រធានគណៈបកប្រជាជនកម្ពុជាប្រធានព្រឹទ្ធសភាកម្ពុជារូបនេះបានបញ្ជាក់បន្ថែមថាអង្គកឋិនទាននេះធ្វើឡើងដោយគណៈបកប្រជាជនរាជរដ្ឋាភិបាលរដ្ឋសភាព្រឹទ្ធសភាស្ថាប័នព្រះសង្ឃទាំងពីរគណៈនិងស្ថាប័នថ្នាក់ជាតិផ្សេងទៀតនឹងថាការរៀបចំពិធីនេះត្រូវធ្វើនៅទីស្នាក់ការធំគណៈបកប្រជាជនកម្ពុជានាល្ងាចថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2024ទន្ទឹមគ្នានេះលោកហ៊ុនសែនក៏បានរំលឹកដល់ពលរដ្ឋខ្មែរដែលចង់ទៅលេងបុណ្យកឋិននេះឲ្យបំពេញបែបបទឆ្លងប្រទេសព្រោះជាកឋិនឆ្លងដែនគណៈបកប្រឆាំងនានានៅមិនទាន់បានធ្វើអត្ថាធិប្បាយយ៉ាងណាទេចំពោះអង្គកឋិនទានដែលបើកទូលាយនិងមិនមានការរើសអើងនិន្នាការនយោបាយមួយនេះលោកអែមសវណ្ណរាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយបានមើលឃើញថាការដែលអ្នកនយោបាយចេះរួមសាមគ្គីគ្នាធ្វើអង្គកឋិនទានទៅកាន់កម្ពុជាក្រោមគឺជារឿងដ៏ល្អតែលោកបានមើលឃើញបន្ថែមថាអ្វីដែលពលរដ្ឋចាប់អារម្មណ៍ជាងអង្គកឋិននេះទៅទៀតនោះគឺសិទ្ធិពលរដ្ឋខ្មែរក្រោមដែលតែងតែរងនឹងការធ្វើទុកបុកម្នេញពីអាជ្ញាធរវៀតណាមដោយពុំមានកិច្ចអន្តរាគមន៍ណាមួយនៅឡើយសូមរំលឹកថាកាលពីថ្ងៃទី4ខែតុលាឆ្នាំ2024រដ្ឋាភិបាលកម្ពុជាបានសម្រេចបង្កើតគណៈកម្មការមួយដើម្បីរៀបចំអង្គកឋិនទានដង្ហែទៅកាន់វត្តខ្មែរក្រោមដោយមានសមាជិកចូលរួម2អ្នកតំណាងរាស្ត្រមន្ត្រីរដ្ឋាភិបាលនិងអភិបាលខេត្តសរុបចំនួន22រូបដឹកនាំដោយលោកស្រីម៉ែនសំអន